សួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានចក្រានភ្លោះពួកប្រភេទនេះបងប្អូនណាបងប្អូនអាចមើលបានហើយបើវាមានបញ្ហាភ្លើងក្រហមបងប្អូនមិនបាច់ចាំបាក់អីទេគឺវាស្ទះរុននេះបងប្អូនណាបងប្អូនរកអីចាក់រុនហ្នឹងទៅគ្រប់រុនទាំងអស់ចាក់ដូចខ្ញុំដែរគឺភ្លើងក្រហមទាំងពីរបងប្អូនធ្វើឲ្យឆេះសោឆេះទុកអញ្ចឹងបងប្អូនបាច់រកចូលជាងក៏បានដែរចាក់រុនហ្នឹងទៅចាក់ទៅរុនហ្នឹងអស់ទៅបងមើលខ្ញុំចាក់សិនកតិចបងប្អូនបងប្អូនមើលតែកតិចអត់ដឹងបងប្អូនហ្នឹងហើយចាក់កតិចទៅហើយវានឹងឆេះធម្មតាវិញបងប្អូនអត់បាក់នេះភ្លើងឡើងឃីវវិញក្រហមចុងតិចដោយសារវាអត់ទាន់ស្អាតទាំងស្រុងណាបងប្អូនហើយយកមកដំបូងភ្លើងមិនអញ្ចឹងបងប្អូនភ្លើងផ្លោក្រហមផ្លែអញ្ចឹងអត់អាចប្រើប្រាស់បានបងប្អូនវាធ្វើឲ្យខ្មៅគូតឆ្នាំងហើយអានេះអត់បញ្ហាទេអាចប្រើបានដោយសារម្ចាស់គាត់បញ្ញាប់ហើយយើងសម្អាតតិចទៅតើធម្មតាវិញបងប្អូនភ្លើងឃីវណាបងប្អូនយើងយកភ្លើងឃីវភ្លើងផមពួកអាហ្នឹងយើងប្រើយូរឆ្នាំទៅវាឡើងកម៉ឡើងកតិចយើងហើយជីមិនផុតពីភ្លើងក្រហមបងប្អូនណាហើយយើងធ្វើការសម្អាតវាទៅយើងអត់តាមមើលវាទៅអត់អីទេហើយវាកម៉ខូចបងប្អូនមួនេះប្រើទៅដល់4-10ឆ្នាំហ្នឹងបងប្អូនប្រើយូរណាណាចេះស្អាតអាចប្រើបានបងប្អូនណានឹងបងប្អូនមានតែប៉ុណ្្នឹងឯងបងប្អូនណាបាយបាយជំរាបលា